Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃច័ន្ទទី7ខែមិថុនាឆ្នាំ2021នេះខ្ញុំលីម៉ូរីវ៉ានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីត្រីជាប្រភពអាហារូបត្ថម្ភមិនអាចខ្វះបានសម្រាប់កម្ពុជានិងជាគន្លឹះទប់ស្កាត់ការខ្វះអាហារូបត្ថម្ភនិងសន្តិសុខស្បៀងអាហារអង្គការសិទ្ធិមនុស្សនានាថាសេចក្តីព្រៀងច្បាប់របស់ថៃស្តីពីអង្គការក្រៅរដ្ឋាភិបាលជាការគំរាមកំហែងហើយនឹងសេចក្តីរាយការណ៍អំពីសហរដ្ឋអាមេរិកបង្កើនវិធានការប្រយុទ្ធប្រឆាំងនឹងអំពើហិង្សាផ្លូវភេទសំលោកអ្នកនាងស្ដាប់សេចក្តីលំអិតនៃសេចក្តីរាយការណ៍ទាំងនេះដែលមានជាបន្តបន្ទាប់ដូចតទៅកម្ពុជាជាប្រទេសដែលសម្បូរត្រីជាពិសេសត្រីទឹកសាបហើយប្រជាជនបរិភោគត្រីច្រើនជាងគេទី2បន្ទាប់ពីអង្ករត្រីផ្ដល់នូវជាតិប្រូតេអ៊ីនប្រមាណជាង 75% នៃប្រូតេអ៊ីនដែលបានមកពីសាច់សត្វនៅក្នុងអាហារដែលត្រូវការចាំបាច់ដើម្បីទ្រទ្រង់សុខភាពរបស់មនុស្សក្រៅពីនេះវិស័យជលផលឬការនេសាទត្រីក៏រួមចំណែកដ៏សំខាន់ក្នុងការលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាជនកម្ពុជានៅតាមជនបទនិងរួមចំណែកដល់ការទប់ស្កាត់ការខ្វះអាហារូបត្ថម្ភនិងកង្វះសន្តិសុខស្បៀងដែលជាបញ្ហាប្រឈមដ៏ធ្ងន់ធ្ងរមួយក្នុងពិភពលោកកញ្ញាកានវិជ្ជការរាយការណ៍លំអិតឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅនៅរសៀលម៉ោង1ថ្ងៃទី22ខែឧសភាអ្នកស្រីជវារីយ៉ាកំពុងលើកត្រីដែលនេសាទបានពីទន្លេមេគង្គយកទៅដាក់លក់នៅក្បែរផ្លូវជិតមាត់ទន្លេក្នុងសង្កាត់ជ្រោយចង្វារាជធានីភ្នំពេញស្ត្រីវ័យ23ឆ្នាំរូបនេះនិយាយថាក្នុងរយៈពេល20ឆ្នាំនេះអ្នកស្រីនឹងក្រុមគ្រួសារបរិភោគត្រីជាប្រចាំថ្ងៃហើយពឹងលើត្រីដែលនេសាទបានពីទន្លេដើម្បីប្រកបរបរចិញ្ចឹមជីវិតខ្ញុំយកមកលក់ខ្លះទៅបងថាថ្ងៃណាយើងទុកហូបទុកហូបខ្លះទៅអឺច្រើនណាស់បងធ្វើមហូបម្ដងយើងធ្វើមហូបមានអីហូបយកត្រីហ្នឹងឯងធ្វើមហូបជាទូទៅអ្នកស្រីរីយ៉ានឹងក្រុមគ្រួសារបរិភោគត្រីតូចៗស្ទើរតែរាល់ថ្ងៃដោយសារវាមានតម្លៃធូរថ្លៃនិងដោយសារអ្នកស្រីត្រូវយកត្រីធំៗទៅលក់ឲ្យអតិថិជនដែលនិយមត្រីមានសាច់ត្រីឆ្អឹងត្រីអីចឹងត្រីឆ្កាងត្រីហ៊ានអីចឹងណាអាហ្នឹងវានិយាយរួមវាឆ្ងាញ់វាមានជាតិជាងត្រីសាច់យើងនេះអាត្រីឆ្លាំងត្រីអីចឹងណាតែអ្នកខ្លះគេអត់ដឹងចឹងហៅថាត្រីសាច់ទេមានមុខរបរដូចគ្នានឹងអ្នកស្រីរីយ៉ាដែរអ្នកស្រីយ៉ារ៉យ៉ានអាយុ30ឆ្នាំនិងអ្នកស្រីរ៉ូសាអាយុ26ឆ្នាំបានប្រាប់ VOA ថាអ្នកស្រីទាំងពីរនឹងក្រុមគ្រួសារបរិភោគត្រីដែលនេសាទបានជាពិសេសត្រីតូចៗជាប្រចាំថ្ងៃអ្នកស្រីរ៉ូសាបានថ្លែងថាបាទដងញ៉ាំត្រីច្រើនជាងសាច់ព្រោះត្រីវាមានវីតាមីនច្រើនជាងបងវាមានជាតិប៉ុនដូចជាឆ្អឹងត្រីឆ្អឹងអីចឹងហ៎បងស្ត្រីទាំង3នាក់នេះទំនងជាមិនបានដឹងស៊ីជម្រៅថាពួកគេនឹងក្រុមគ្រួសារកំពុងបរិភោគអាហារដែលសម្បូរទៅដោយប្រូតេអ៊ីនចម្រុះដែលអ្នកស្រាវជ្រាវនៅជុំវិញពិភពលោកបានរកឃើញថាជាប្រភពនៃការទ្រទ្រង់សុខភាពរាងកាយនិងការលូតលាស់ផ្នែកខួរក្បាលរបស់មនុស្សបន្ទាប់ពីអង្ករត្រីគឺជាអាហារដែលត្រូវបានទទួលទានច្រើនបំផុតទី2ដោយប្រជាជននៅកម្ពុជាដែលមានប្រមាណជា16លាននាក់ការស្រាវជ្រាវច្រើនបានបង្ហាញពីគុណតម្លៃអាហារូបត្ថម្ភរបស់ត្រីដោយសារត្រីជាប្រភេទអាហារដែលមានប្រូតេអ៊ីនខ្ពស់ជាមួយនឹងកំហាប់ខ្ពស់នៃវីតាមីន A វីតាមីន B12 វីតាមីន C និងវីតាមីន D កាល់ស្យូមជាតិដែកសង្កសីអាស៊ីតខ្លាញ់សេលេញូមនិងប្រូតេអ៊ីនអ្នកស្រីសកុនថាឡាហារីសិងធីលស្តេតគឺជាអ្នកជំនាញផ្នែកត្រីនិងអាហារូបត្ថម្ភនៃអង្គការ World Fish Center ដែលជាអ្នកឈ្នះពានរង្វាន់ស្បៀងអាហារពិភពលោកសម្រាប់ឆ្នាំ2021ដែលពានរង្វាន់នេះមានតម្លៃស្មើនឹងពានរង្វាន់ Nobel នៅក្នុងបទសម្ភាសន៍ជាមួយ VOA អ្នកស្រីលើកឡើងថាត្រីសម្បូរទៅដោយវីតាមីនជាតិរ៉ែនិងអាស៊ីតខ្លាញ់សំខាន់ៗដែលមានសារៈសំខាន់សម្រាប់ការអភិវឌ្ឍខួរក្បាលនិងសម្រាប់ប្រយុទ្ធប្រឆាំងនឹងកង្វះអាហារូបត្ថម្ភអ្នកស្រីបញ្ជាក់ទៀតថាត្រីតូចៗមានអត្ថប្រយោជន៍ច្រើនជាងត្រីធំៗដោយសារគេអាចបរិភោគទាំងក្បាលនិងឆ្អឹងដែលជាផ្នែកមានសារធាតុចិញ្ចឹមច្រើន
When you eat these small fish, then you will be getting large amounts of micronutrients. នៅពេលដែលអ្នកបរិភោគត្រីតូចៗទាំងនេះអ្នកនឹងទទួលបានសារធាតុចិញ្ចឹមវីតាមីននិងជាតិខនិកនិងអាស៊ីតខ្លាញ់សំខាន់ដូច្នេះអ្នកនឹងមានប្រយោជន៍ទាំងនេះសម្រាប់សុខភាពរបស់អ្នកសម្រាប់ការចិញ្ចឹមកូនរបស់អ្នកវាល្អសម្រាប់ការលូតលាស់ខួរក្បាលនិងការយល់ដឹងរបស់កុមារដូច្នេះនេះជាមូលហេតុដែលត្រូវបរិភោគត្រីតូចៗអ្នកជំនាញរូបនេះបន្ថែមថាมันមានអាហារណាមួយដែលអាចជំនួសអត្ថប្រយោជន៍របស់ត្រីបាននោះទេជាពិសេសសម្រាប់ប្រទេសកំពុងអភិវឌ្ឍដូចជាកម្ពុជាបតាមរបាយការណ៍របស់ជលផលកម្ពុជាប្រជាជនកម្ពុជាគឺជាជនជាតិមួយក្នុងចំណោមជនជាតិជាច្រើនដែលបានហូបត្រីច្រើនជាងគេលើពិភពលោកប្រជាជនកម្ពុជាម្នាក់ៗហូបត្រីស្រស់ជាមធ្យមក្នុងបរិមាណ 37.5 គីឡូក្រាមក្នុងរយៈពេល1ឆ្នាំនៅតំបន់វាលទំនាបជុំវិញបឹងទន្លេសាបនិងទន្លេមេគង្គប្រជាជនកម្ពុជាម្នាក់ៗហូបត្រីអស់67គីឡូក្រាមក្នុង1ឆ្នាំនេះគឺជាអត្រាបរិភោគត្រីខ្ពស់ជាងប្រទេសជាច្រើននៅលើពិភពលោកដែលប្រជាជនម្នាក់ៗហូបត្រីជាមធ្យមត្រឹម15គីឡូក្រាមប៉ុណ្ណោះក្នុងរយៈពេល1ឆ្នាំវិស័យជលផលជាប្រភពអាហារូបត្ថម្ភយ៉ាងចាំបាច់ក្នុងរបបអាហារប្រចាំថ្ងៃនិងជាប្រភពប្រាក់ចំណូលយ៉ាងសំខាន់វិស័យនេះបាននឹងកំពុងផ្តល់មុខរបរដល់ប្រជាពលរដ្ឋជាង6លាននាក់ដែលស្មើនឹង 45.5% នៃប្រជាជនទូទាំងប្រទេស10.5% សម្រាប់ការនេសាទជាលក្ខណៈអាជីពនិង 35% សម្រាប់ការនេសាទចិញ្ចឹមជីវិតនេះបើតាមរបាយការណ៍របស់ជលផលកម្ពុជាដោយឡែកក្នុងរបាយការណ៍របស់អង្គការ World Fish Center ជលផលទឹកសាបគឺជាផ្នែកសំខាន់មួយនៃវប្បធម៌សេដ្ឋកិច្ចនិងសន្តិសុខស្បៀងអាហាររបស់កម្ពុជាវិស័យជលផលទឹកសាបនេះផ្ដល់ការងារដល់ប្រជាជនចំនួន2លាននាក់ដែលក្នុងនោះប្រជាជន10,000នាក់ធ្វើការក្នុងវិស័យជលផលសមុទ្រនៅឆ្នាំ2014ផលិតកម្មត្រីសមុទ្ររបស់ប្រទេសកម្ពុជាមានចំនួនជាង700,000តោនក្នុងនោះវារីវប្បកម្មរួមចំណែក 1/6 គឺស្មើនឹងជាង100,000តោននិងមានតម្លៃជាទឹកប្រាក់240លានដុល្លារប៉ុន្តែគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនានានៅលើផ្ទៃនិងតាមដងទន្លេមេគង្គនិងទន្លេសាបនៅក្នុងប្រទេសកម្ពុជាសកម្មភាពនេសាទហួសកម្រិតនិងខុសច្បាប់និងការប្រែប្រួលអាកាសធាតុកំពុងគំរាមកំហែងដល់ទិន្នផលត្រីដែលជាប្រភពរបបអាហារប្រចាំថ្ងៃដ៏សំខាន់របស់ប្រជាជនកម្ពុជាកំពុងអង្គុយធ្វើត្រីរៀលនៅខាងមុខផ្ទះក្បែរមាត់ទន្លេក្នុងសង្កាត់ជ្រោយចង្វាអ្នកស្រីយ៉ារយ៉ាន់ពលរដ្ឋម្នាក់ដែលប្រកបមុខរបរនេសាទបានប្រាប់ VOA ថាអ្នកស្រីប្រកបរបរនេសាទជាង20ឆ្នាំមកហើយអ្នកស្រីថាឆ្នាំមុនអ្នកស្រីអាចរកត្រីបានប្រមាណជា10គីឡូក្នុងមួយព្រឹកប៉ុន្តែនៅឆ្នាំនេះអ្នកស្រីរកត្រីមិនសូវបាននោះទេឆ្នាំនឹងរកដាច់ត្រីមែនតើហ្មងសង់តែរកអត់បានកតិញរកលុយទិញកអត់បានហ្មងបងអ្នកស្រីរ៉ូសាជាអ្នកនេសាទកំពុងអង្គុយលក់ត្រីនៅម្ដុំមាត់ទន្លេនៃសង្កាត់ជ្រោយចង្វារាជធានីភ្នំពេញអ្នកស្រីប្រាប់ VOA ថាគ្រួសារអ្នកស្រីដែលមានកូនតូចៗ2នាក់និងប្ដីជាអ្នកនេសាទក្នុងបឹងទន្លេសាបតែងបរិភោគត្រីស្ទើរតែរៀងរាល់ថ្ងៃដោយជៀននិងស្លម្ជូរជាមួយបាយហើយទុកត្រីធំៗដើម្បីលក់ត្រីតូចៗមួយចំនួនដូចជាត្រីរៀលជាដើមជាប្រភេទត្រីដែលមានប្រូតេអ៊ីនខ្ពស់ជាងត្រីផ្សេងៗទៀតអ្នកស្រីរ៉ូសាក៏បានបង្ហាញពីក្តីព្រួយបារម្ភអំពីកង្វះធនធានត្រីអ្នកស្រីថានៅឆ្នាំនេះអ្នកស្រីរកត្រីមិនសូវបានដោយសារត្រីកាន់តែខ្សត់ហើយអ្នកស្រីក៏បានសង្កេតឃើញថាការបូមខ្សាច់នៅតាមទន្លេមេគង្គនិងទន្លេសាបទីដែលអ្នកស្រីនិងក្រុមគ្រួសារនេសាទនៅតែបន្តកើតមានជាប្រចាំអ្នកស្រីសង្កត់ធ្ងន់ថាសកម្មភាពបូមខ្សាច់នេះរំខានដល់ការប្រមូលផលនេសាទរបស់អ្នកស្រីនិងអ្នកនេសាទជាច្រើនអ្នកទៀតនៅក្នុងសហគមន៍ញើរំទៅមកវាថាគេបូមខ្សាច់បូមអីខ្ញុំវាផ្អើលអញ្ចឹងបងវាទៅតាមដីខ្សាច់ខ្លះទៅរួមមួយគេបូមអីអញ្ចឹងខ្លះទៅវាផ្អើលអញ្ចឹងហើយណាមួយអត់សូវមានត្រីដូចឆ្នាំមុននេះបងបច្ចុប្បន្ននេះប្រទេសកម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេសនានាលើពិភពលោកដែលសម្បូរប្រភេទត្រីទឹកសាបនិងទឹកប្រៃដែលមានចំនួនជាង 1,200 ប្រភេទក្នុងនោះប្រភេទត្រីទឹកសាបមានជាង500ប្រភេទនិងត្រីទឹកប្រៃមានជាង700ប្រភេទបឹងទន្លេសាបជាបឹងមួយធំជាងគេនិងសម្បូរត្រីជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បឹងនេះមានត្រីជាង200ប្រភេទដែលបានផ្ដល់ផលិតផលត្រីជាង 60% នៃផលិតផលត្រីទឹកសាបសរុបនៃប្រទេសកម្ពុជាសម្រាប់កម្ពុជាដើម្បីធានាបានចំនួនត្រីនឹងការចិញ្ចឹមត្រីមាននិរន្តរភាពលុះត្រាតែមានការគ្រប់គ្រងជលផលល្អដូចជារក្សាចម្រុកត្រីគ្រប់គ្រងជលផលតាមឆ្នេរសមុទ្រឲ្យបានល្អគំលក់ត្រីតូចៗទៅបរទេសដើម្បីធ្វើជាចំណីសត្វឬត្រីធំៗនិងត្រូវអភិវឌ្ឍវារីវប្បកម្មខ្នាតតូច
នេះបើយោងតាមការបញ្ជាក់របស់អ្នកស្រីសកុនថាឡា Harrison Tilstead អ្នកជំនាញផ្នែកត្រីនិងអាហារូបត្ថម្ភនៃអង្គការ World Fish Center Proper management keeping the waterways open and the community fishery ការគ្រប់គ្រងឲ្យបានត្រឹមត្រូវការរក្សាការបើកផ្លូវទឹកនិងទីជំរកត្រីសហគមន៍ធ្វើឲ្យប្រកាសថាមិនមានផ្លាស្ទិកបិទផ្លូវទឹកដែលអាចឲ្យវារក្សាភាពស្អាតគ្រប់វិធានការទាំងអស់នោះគឺមានសារៈសំខាន់ណាស់អ្នកស្រីសកុនថាឡាបានបន្ថែមថាប្រសិនបើមិនមានការយកចិត្តទុកដាក់ក្នុងការការពារនិងទប់ស្កាត់ការបាត់បង់ផលត្រីនោះការបាត់បង់ធំធំផ្សេងទៀតនឹងកើតមានឡើងIt's not only you would be losing the food, you would the environment would suffer. អ្នកមិនត្រឹមតែបាត់បង់អាហារនោះទេប៉ុន្តែបរិស្ថាននឹងរងគ្រោះវប្បធម៌របស់អ្នកអតសញ្ញាណរបស់អ្នកនឹងមានបញ្ហាជាច្រើនដែលនឹងរងគ្រោះព្រោះវិស័យជលផលនៅប្រទេសកម្ពុជាមានសារៈសំខាន់ណាស់សម្រាប់វប្បធម៌អតសញ្ញាណជីវភាពរស់នៅប្រាក់ចំណូលនិងស្បៀងអាហារនិងសន្តិសុខស្បៀងរបស់ប្រជាជនកម្ពុជាលោកអោមសវ៉ាត់នាយកប្រតិបត្តិសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលប្រាប់ VOA ថាបច្ចុប្បន្នត្រីធម្មជាតិមានការថយចុះប៉ុន្តែត្រីចិញ្ចឹមមានការកើនឡើងដោយសារប្រជាពលរដ្ឋចិញ្ចឹមច្រើនលោកបន្ថែមថាការថយចុះនៃទិន្នផលត្រីដោយសារការប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់ការបាត់បង់ព្រៃលិចទឹកការបំលាស់ទីរបស់ត្រីការប្រែប្រួលកម្រិតទឹកដោយសារការសាងសង់ទំនប់វារីអគ្គិសនីជាដើមលោកអំសវត្តបន្ថែមថារដ្ឋាភិបាលនិងអ្នកពាក់ព័ន្ធត្រូវរួមគ្នាទប់ស្កាត់ការបាត់បង់ត្រីនិងត្រូវជំរុញឲ្យមានការបំពេញនៅកង្វះខាតត្រីតាមបានស្ម័គ្រជាពាក់ព័ន្ធជាមួយពិសេសគឺខាងសូកកសិកម្មរបស់យើងដែលលោកមានតួនាទីសំខាន់នៅក្នុងការរួមចំណែកធ្វើឲ្យបរិមាណទាំងត្រីទាំងសារធាតុចិញ្ចឹមផ្សេងៗនោះមាននិរន្តរភាពចឹងហើយបានជាយើងត្រូវតែជំរុញបើសិនជាបរិមាណត្រីធម្មជាតិថយចុះយើងត្រូវតែបង្កើនវិរិយបកម្មបាននៃការចិញ្ចឹមត្រីហ្នឹងបបផ្សាយពីបច្ចេកទេសក្នុងការចិញ្ចឹមហ្នឹងឲ្យបានច្រើនថែមទៀតការថយចុះទិន្នផលត្រីនៅកម្ពុជាជាបន្តបន្ទាប់នេះធ្វើឲ្យអ្នកស្រីច ਵਾ រីយ៉ាដែលកំពុងអង្គុយលក់ត្រីនៅមាត់ទន្លេសង្កាត់ជ្រោយចង្វាបារម្ភពីអនាគតនៃជីវភាពរស់នៅប្រចាំថ្ងៃរបស់អ្នកស្រីនិងក្រុមគ្រួសាររាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជការ VOA សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីៗបំផុតពី VOA តាមរយៈបណ្ដាញ Twitter VOA នាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់ៗនិងដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងអំពីប្រទេសនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន twitter.com/voakhmer រួចចុចពាក្យ follow សូមអរគុណរដ្ឋាភិបាលថៃកំពុងតាក់តែងច្បាប់ថ្មីមួយដែលនឹងគ្រប់គ្រងលើអង្គការក្រៅរដ្ឋាភិបាលនានាដោយតម្រូវឲ្យអង្គការទាំងនោះចុះបញ្ជីជាមួយរដ្ឋាភិបាលប្រកាសអំពីប្រភពនិងរបៀបចំណាយថវិការបស់ខ្លួននិងប្រកលរបាយការណ៍សវនកម្មនិងឯកសារប្រកាសពន្ធប្រចាំឆ្នាំឲ្យរដ្ឋាភិបាលក្រុមអ្នកតស៊ូមតិផ្នែកសិទ្ធិមនុស្សបានព្រមានថាច្បាប់ថ្មីនេះនឹងបង្កជាការគំរាមកំហែងចំពោះកិច្ចការរបស់អង្គការសិទ្ធិមនុស្សនានានៅក្នុងប្រទេសថៃហើយអាចបណ្ដាលឲ្យអង្គការមួយចំនួនត្រូវបិទទ្វារឬចាកចេញពីប្រទេសនេះលោកសំបោភីរ៉ារាយការណ៍អំពីរឿងនេះពីទីក្រុងបាងកកនៃប្រទេសថៃលោកជ្រាវណ្ណរិទ្ធនិងអ្នកស្រីស៊ូពេជិនដាជួនសេចក្តីប្រាយសម្រួលដូចតទៅក្រុមអ្នកតស៊ូផ្នែកសិទ្ធិមនុស្សបានព្រមានថាច្បាប់ថ្មីមួយដែលរដ្ឋាភិបាលថៃកំពុងតាក់តែងឡើងដើម្បីដាក់កំហិតលើអង្គការមិនស្វែងរកប្រាក់កម្រៃនិងបង្កជាការគំរាមកំហែងចំពោះកិច្ចការរបស់អង្គការការពារសិទ្ធិមនុស្សនានានៅក្នុងប្រទេសថៃហើយអាចបណ្ដាលឲ្យអង្គការមួយចំនួនត្រូវបិទទ្វារឬចាកចេញពីប្រទេសនេះសំណើច្បាប់នេះនឹងតម្រូវឲ្យអង្គការមិនស្វែងរកប្រាក់កម្រៃទាំងអស់ឲ្យចុះបញ្ជីជាមួយរដ្ឋាភិបាលប្រកាសអំពីប្រភពនៃថវិការបស់ខ្លួនទាំងអស់ជារៀងរាល់ឆ្នាំប្រកាសអំពីរបៀបដែលពួកគេចំណាយថវិកាទាំងនោះនិងប្រកាសរបាយការណ៍សវនកម្មនិងឯកសារប្រកាសពន្ធប្រចាំឆ្នាំឲ្យរដ្ឋាភិបាលមេដឹកនាំនៃអង្គការណាដែលមិនបានចុះបញ្ជីអាចប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់ទៅ5ឆ្នាំសំណើច្បាប់នេះក៏នឹងអនុញ្ញាតផងដែរឲ្យក្រសួងមហាផ្ទៃចូលទៅក្នុងការិយាល័យរបស់អង្គការទាំងនោះគ្រប់ពេលទាំងអស់និងប្រមូលយកសារទំនាក់ទំនងអេឡិចត្រូនិកនានាដោយមិនចាំបាច់មានដីកាបង្គាប់របស់តុលាការនោះទេជាងនេះទៅទៀតសំណើច្បាប់នេះបានបញ្ជាក់ថាអង្គការមិនស្វែងរកប្រាក់កម្រៃ
ai chậm nảy thắt vì cá ná đại bàn một bị bỏ ra tết xâm rắp tại cạch cá ná đại cửa xuống mà hợp tế ăn nhạt ối tay phần nó phần tế mình bàn bó sẵn bằng thèm tiết nụ tì xâm nảy cho bàm ní bàn thư là ứng bàn tốt vì miền rổ lốt này cả bật đằng đó nâng cá chọc thua nảy rì côn đọa thạp vì báo nâng nẹ rì côn sạc bán bè mạng sát đòi mình ở tập bố nâng nông bật tế ni nẹ rì côn tiếng nụ rộng cá chọc bật càng bị bót nhu nhương ở miền cá bạc báo nâng bót bảo mạng rì cho vùng xa nở vốn bè mạng sát đại chế bọt ổ cớt để ách thua ở nẹ bật bật khó chọc bôn tình yêu kết hốt đó tới đập rạm chân nằm rồi thạp vì báo thấy bình chạy thá khuôn trời cá chọc bạm ní đàm bấy cực cồng cá cùng rừng cùng hành bị cồng sổ màu nề nề đại pra mù lợi thịt bò lợi tế đàm bấy bằng cò át thay đập hiếp đó bà tế thái nù. Nè rì con nề nề bà nì dây thả vì thiên nà cá đại bàn sân à làng ní cư chìa bà tạc cám đại kìm yên cà yên khám hạ rô bò rọt thạp bì báo chấm bố cà tò và trông trì thông đực nông tì cồng bàn cọ cà bì chân à môn. Cà tò và trông trì thông đằng ní thua lạc nông cô bòm nông tìm tí ai miền ca trụt bình nịt, lờ sát bàn bè mạc sát, nâng áo lộng nơi dụ đọc mặt trời bà dụt chân ổ chá cho chân bì đầm nành. Lúc bà dụt đại trịa đất nhiều đàm dân này dụ thí, bàn lạc càng âm nài cao bì chân nằm bì bòn đập bốn, nông bế đặc nòm ca thua rộp bà hà dụ thí, nâng bán chân nhạc bà chân nát cao bì chân nằm bì bòn đập bốn. Cao bà chân nát cao bì chân nằm bì bòn đập bốn nụ, trực bàn cồng nè rì côn chào bà càng thà miền ca lùi bần lắm, phần tài ca chọc bà càng nít trực bàn rọt thà bì bào tràn chào. Ông ca sử thị mạng nụ ảnh trại chiệt nìa nìa đài cầm bông thơ bà tạp bạc ca nè khổ nông bà tế thay, bàn thà cao tốt rọt thà bì bào thay, đài bàn bằng kạp ca tò vá đài ca bánh tức, nâng ca bà ưu sman bằng hồ tực phânêch, nâng cọp cầm phường chò. Ông ca kài rọt thà bì bào rọt thay mùi chùm nuôn, cầu bàn bà đào chùm nuôi phân này chùm bạp, đào nẹ đài trực bàn ở nhà thô chập khuôn phòng đài. Luật Joseph Benedict, nẹ sao chiếu này ông ca Civicus, đại trì ông ca sân công Civil, sạc có lúc này tỏ sự mật tế bàn này dây thả. Chợ bạp này cư chìa ca trả lời tọp dàng chứa bác rồi bỏ rọt thả phí bào thấy. Đảm bách đạt công hật, nâng rật bần tấn sự mặt tập hiệp rồi bỏ sạc mà chôn sân công Civil, nâng ông ca cài rọt thả phí bào nề nề. Đại quam trốt cho là nà thông thống, đại công phong thua lạc nơi khổ nông bà tế, nâng đảm bách rật bần tấn lờ lùm hồ nút đại công phong ruộng cành tại tội tờ tội tờ. Ông ca sự thị mạng nề nề bàn bàn chạy thả. Bộ kế miền ca bồi bà rộng thả, rọt thả phí báo ách bà âm nạch thamay rồi bọc luôn, đảm bây bằng bật mọt nè ả rì cùn, tạm ra dạ ca bánh chúc mân ai bộ kế tư tù bàn thả vi ca bì bò rật tế, xâm rắp cạch ca sọp cho báp rư tạm ra dạ ca bà đề sát mân cho bánh chí ai bộ kế. Kế khơi miền ca đầy bà rộng môi chùm luôn đài thả, bộ lô rọt thay nâng cọng ca bìa phò lô bà dạy xa thê ra nạc nông bà tế thay, mân trác bàn kê bà đào lạc ca xâm rắp ca bì cửa dự bó chì mối ai bàn đất đo nụ tế nâng ca thư phân ca cô nà dự bài nì. Ông ca cài rọt thà phía bào ăn trả chiệt chùm nôn phạm bì, bà nà rùm khía chênh dịch đầy thay ca mối cao bì khai mê xá, đào chùm rốt nhai rọt thà phía bào thay lục cháu xâm nào chùm bạp nì. Dịch đầy thay ca nụ bà đọa sẵn xâm đầy rồi bọt đầm nàng riêng Malaysia, nẹ sầy Maria Chin Abdullah, đài chìa xâm mạch mùi rút nây krom xâm mạch sập phía ASEAN đàm bày sật thị mạng nụ, ASEAN Parliamentarians for Human Rights, đà bàn thay thà. Xâm nạc cho bạp ní bằng cô chia ca cùng riêng cùng hãy đo lòng ca sở thị mạng nụ, nâng đo lòng ca giả hạ cùng mô lợi thàn nề nề phòng. Phần sân ba trời bàn ảnh mặt, cho bạp ní nâng trời bởi trang thương thương ngô, chấm phúc sở thị mạng nụ tam rời dạ ca bắt đầu ẩm nạc tam tùm nương chất đo lòng rọt thà phí bál, khăn nụ ca hàm khuất lòng ca nề nề, nâng đã tổ tốt đo lòng đại rọt thà phí bál mần bình chân. Cảm ơn bọn tập phú xã phê bảo rốc trăm bà tế Thái bàn bình chạy thá, khu lùn bán châu ruộng chứa mối cửa mẹ tầm năng nếp bà tế chia xã mạ chất xã phê bảo rốc, nâng bà tế xe tiết nâng khu nông cách bà chùm mối, nâng ai cửa xuống cá bọn tế Thái cao bị thay tìm bàm bí khai ưu dụ phía còn lòng tờ ní, đảm bây xong cọt thương nông bí cách ca xâm khánh đại lòng ca xong công xì vượt phứ, đại khu nông nú, ruộng miên tàng ca bà dụt bà chăng nâng chứa mối khối đập bàm bốn phòng đài. Cảm ơn bọn tập phú xã phê bảo rốc, bàn thay bọc VOA tam email, ông bí cách bà chùm này thá. Sau bếp đã lùng hòa bà chế thấp bà tài cánh tại rùm tội tới nơi tu trang bị phục lúc. Cá dọc chạch tục đại chế bị xế, cuộc đó từ lưu ca bình chế mình ôi miền phót bạc bò, đại dân mình chọn bàn. Nơi bếp thì nàng cá phơi bạp nà mối trạc bán phụi trạm lần. Lục Brett Adams, nơi dốt bác tạp bạch bạch chánh nằm môn A-Z, nơi ông ca sẽ thị mạng nước Human Rights Watch, mắt mình chạy thà. Chạy bạp ní, nâng thuốc ớt cửa xung hạp tỷ thái, khai chế nộp cổ bà, chế chạy cớm, nâng chế cả nạp viên này chạy tù là cá. Xâm rắp rương tiện tích nâng ong cá cao đỏ thà phí báo, hai chụp bạp ní, nâng thua xong cung xì vớt, chấp đào bạch bóng nơi xót tác trong nguồn tội mũi, đối nhất nông bạch tế lá ở nâng Việt Nam, đây chỉ cả cốc cồng đọc đắp bạch bạch cá, đại thua giang ná, mình ôi miên bạch hà bạch chôm nà mũi xâm rắp gần nạp bắt cá nằm lại nù. Lục Adams, bạn thấy được chân này thà, khi nhóm kịch thà, ong cá ông trả chết chạy trởn, ai nâng trời bình đánh chánh phí bạch tế thay. Bộ kế, nâng mạnh ai cho bình chí bàn tiệt tế,
ហើយប្រហែលជាអាចនឹងមានការចោទប្រកាន់តាមផ្លូវតុលាការខ្លះៗផងដែរអង្គការណាដែលបានចុះបញ្ជីរួចហើយនឹងធ្វើការរឹតបន្តឹងខ្លួនឯងដោយខ្លួនឯងហើយនឹងមិននិយាយអំពីការរំលោភសិទ្ធិមនុស្សឬក៏បញ្ហាផ្សេងផ្សេងឬក៏អ្វីដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសថៃនោះទេខ្ញុំគិតថានឹងមានការអនុវត្តច្បាប់នេះប្រកបដោយការរើអើងទៅលើអង្គការនានារបស់ប្រទេសថៃផ្ទាល់ច្បាប់នេះនឹងក្លាយជាអាវុធថ្មីមួយសម្រាប់ប្រឆាំងនឹងសង្គមស៊ីវិលថៃក្រុមអ្នករិះគន់និយាយថាការកំណត់និយមន័យនៃពាក្យមិនរកប្រាក់កម្រៃនៅក្នុងសេចក្តីព្រាងច្បាប់នេះមានលក្ខណៈទូលំទូលាយប្រកបដោយគ្រោះថ្នាក់ហើយជាទ្រឹស្ដីវាអាចគ្របដណ្ដប់លើអ្វីៗទាំងអស់រាប់ចាប់ពីអង្គការសិទ្ធិមនុស្សអន្តរជាតិធំៗរហូតដល់អ្នកភូមិមួយចំនួនតូចដែលរួមគ្នាប្រឆាំងនឹងគម្រោងអ្វីមួយរបស់រដ្ឋាភិបាលមូលដ្ឋាននោះរដ្ឋាភិបាលថៃបានទទូចថាប្រទេសថៃត្រូវការច្បាប់ថ្មីមួយដើម្បីគ្រប់គ្រងអង្គការមិនស្វែងរកប្រាក់កម្រៃមិនអើងាកចេញពីកិច្ចការដែលពួកគេអះអាងថានឹងធ្វើអ្នកនាំពាក្យរដ្ឋាភិបាលថៃអ្នកស្រីរាជាដាឋានាឌីរិកបានថ្លែងថាយើងបានរកឃើញថាអង្គការក្រៅរដ្ឋាភិបាលមួយចំនួនបានអនុវត្តកិច្ចការរបស់ខ្លួនតាមវិធីដែលគ្មានតម្លាភាពពួកគេបានទទួលថាវិការខ្លះហើយពួកគេមិនបានប្រព្រឹត្តឲ្យបានសមស្របទៅតាមគោលបំណងនៃអង្គការរបស់ពួកគេនោះទេអ្នកស្រីនឹងមិនបញ្ចេញឈ្មោះអង្គការណាដែលរដ្ឋាភិបាលជឿថាកំពុងបំពានលើសេចក្តីថ្លែងអំពីបេសកកម្មរបស់ខ្លួននោះទេនឹងបាននិយាយថាអ្នកស្រីមិនដឹងច្បាស់ថាតើអាញាធរជឿថាពួកគេកំពុងប្រាថ្នាវិការរបស់ពួកគេខុសគោលដៅតាមរបៀបណានោះឡើយអ្នកស្រីរាជាដាបញ្ជាក់ដូចនេះថាមានសកម្មភាពមួយចំនួនដែលយើងបានឃើញថាមានភាពមិនសមស្របហើយបំពានច្បាប់ប៉ុន្តែខ្ញុំមិនមានព័ត៌មានលម្អិតនោះទេអ្នកស្រីក៏នឹងមិនឆ្លើយតបផងដែរចំពោះក្តីបារម្ភជាក់លាក់ដែលអង្គការនានាបានលើកឡើងពាក់ព័ន្ធនឹងព្រំដែននៃច្បាប់ដែលកំពុងស្នើនេះឬក៏ពាក់ព័ន្ធនឹងអំណាចដែលច្បាប់នេះផ្ដល់ឲ្យក្រសួងមហាផ្ទៃនោះឡើយប៉ុន្តែអ្នកស្រីសង្កត់ធ្ងន់ថាសេចក្តីព្រាងច្បាប់នេះកំពុងស្ថិតក្នុងដំណាក់កាលនៃការតាក់តែងឡើងសាធារណជននិងពលរដ្ឋនានាមានពេលតែ2-3សប្តាហ៍ប៉ុណ្ណោះសម្រាប់បញ្ចេញមតិយោបល់ទៅលើសេចក្តីព្រាងច្បាប់នេះកាលពីចុងខែមីនាអ្នកស្រីរតឆាដាបានលើកឡើងថាពលរដ្ឋនិងក្រុមការពារផលប្រយោជន៍សាធារណៈនៅតែអាចធ្វើការជាមួយគណៈបកនយោបាយដែលមានសមត្ថភាពដើម្បីបន្តជំរុញឲ្យមានការផ្លាស់ប្ដូរនិងអាចចាត់តំណាងឲ្យចូលរួមនៅក្នុងគណៈកម្មាធិការមួយដែលរដ្ឋសភានឹងបង្កើតឡើងដើម្បីពិនិត្យមើលលើសេចក្តីព្រាងច្បាប់នេះនៅពេលដែលសេចក្តីព្រាងច្បាប់នេះឆ្លងដល់ដំណាក់កាលបោះឆ្នោតដំបូងនៃការបោះឆ្នោត3លើករបស់គណៈកម្មាធិការដែលរដ្ឋសភានឹងបង្កើតឡើងនោះវាចាំបាច់ត្រូវឆ្លងកាត់ការសម្រេចចុងក្រោយពីព្រះមហាក្សត្រថៃមហាវជិរាលង្កនអ្នកស្រីបញ្ជាក់យ៉ាងដូចនេះថាខ្ញុំយល់ពីអង្គការសង្គមស៊ីវិលទាំងនោះគឺថាពួកគេមិនសប្បាយចិត្តនោះទេខ្ញុំយល់ពីអ្វីដែលពួកគេលើកឡើងប៉ុន្តែច្បាប់នេះអាចកែប្រែបានវាមិនទាន់បញ្ចប់ត្រឹមនេះនោះឡើយគឺមានឱកាសសម្រាប់ធ្វើការកែតម្រូវតទៅមុខទៀតក្រុមការងារប្រឹក្សាយោបល់របស់រដ្ឋាភិបាលថៃឥឡូវនេះកំពុងពិនិត្យលើសេចក្តីព្រាងច្បាប់នេះនិងមតិយោបល់នានាដែលខ្លួនទទួលបានកាលពីខែមីនាមុនពេលបញ្ជូនសេចក្តីព្រាងច្បាប់នេះទៅកាន់ខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីប្រយុទ្ធដើម្បីអនុម័តបន្ទាប់មកសេចក្តីព្រាងច្បាប់នេះនឹងត្រូវបញ្ជូនបន្តទៅរដ្ឋសភាពីរដ្ឋធានី Washington ខ្ញុំជ្រាវណ្ណរិទ្ធខ្ញុំស៊ូបច្ចិន្ទា VOA លោកអ្នកនាងជាទីមេត្រីបើលោកអ្នកខកខានមិនបានស្ដាប់ VOA តាមវិទ្យុលោកអ្នកនៅអាចស្ដាប់កម្មវិធីរបស់យើងតាមប្រព័ន្ធអ៊ីនធឺណិត khmer.voanews.com នៅពេលណាដែលលោកអ្នកមានពេលទំនេរសូមអរគុណរដ្ឋមន្ត្រីក្រសួងយុតិធធម៌សហរដ្ឋអាមេរិកលោក Merrick Garland បានស្នើឲ្យសភាអនុម័តកញ្ចប់ថវិកា$1,000,000ដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើហិង្សាលើស្ត្រីរួមទាំងការរំលោភបំពានក្នុងគ្រួសារនិងការបំពានផ្លូវភេទផងដែរលោក Mike O'Sullivan នៃ VOA រាយការណ៍អំពីបញ្ហាប្រឈមនានាដែលជនរងគ្រោះជាច្រើនកំពុងប្រឈមអ្នកស្រីស៊ូបច្ចិន្ទាជួនសេចក្តីប្រាយសម្រួលដូចតទៅវាជាស្នាមរបួសមួយដែលបិទបាំងជាយូរដោយសារភាពអៀនខ្មាស់និងការមិនហ៊ាននិយាយប៉ុន្តែឥឡូវនេះមនុស្សកាន់តែច្រើនចាប់ផ្ដើមនិយាយកាន់តែខ្លាំងប្រឆាំងនឹងអំពើហិង្សាលើស្ត្រីរាប់ចាប់ពីរដ្ឋធានី Washington ទៅដល់ទ្វីបអាស៊ីនិងអឺរ៉ុបខណៈដែលបកគោលធ្លាប់គួរឲ្យគោរពក្នុងវិស័យកំសាន្តនិងវិស័យផ្សេងៗទៀតរួមទាំងអតីតវិជ្ជាបណ្ឌិតសម្រាប់ក្រុមកីឡាអូឡ িম্প ិកលោក Larry Nassar ត្រូវទទួលទោសពីបទបំពានផ្លូវភេទជនរងគ្រោះដែលរងប៉ះពាល់ផ្លូវចិត្តនៅតែតស៊ូរស់ទាំងលំបាក
នាងជូដិនវីបឺកីឡាការិនីឈ្នះមេដាយមាសកីឡាអូឡាំពិកឆ្នាំ2012ថា I'm angry with myself ខ្ញុំខឹងនឹងខ្លួនឯងដែលមិនដឹងអំពីការបំពាននេះហើយវាគឺជាអ្វីដែលខ្ញុំកំពុងតស៊ូរស់នៅជាមួយសប្តាហ៍ថ្ងៃស្ត្រីសកម្មជនសិទ្ធិមនុស្សម្នាក់ដែលធ្លាប់រងការបំពានផ្លូវភេទកាលពីនៅជានិស្សិតថានេះគឺជាប្រតិកម្មធម្មតាមួយអ្នកស្រី Patricia Cambi នៃអង្គការការពារសិទ្ធិស្ត្រី Global Rights for Women ថ្លែងថា I remember at the time ខ្ញុំចាំថានៅពេលនោះខ្ញុំមានអារម្មណ៍ថាតើអ្វីដែលបានកើតឡើងចំពោះខ្ញុំជាឧក្រិដ្ឋកម្មឬក៏មិនមែនហើយខ្ញុំគិតថានេះជាប្រតិកម្មធម្មតាសម្រាប់ជនរងគ្រោះជាច្រើនដោយសារតែអំពើហិង្សាលើស្ត្រីត្រូវបានគេគិតថាជារឿងធម្មតាជនរងគ្រោះក្មេងៗផ្សេងទៀតត្រូវបានលួចឲ្យធ្វើជាអ្នករកស៊ីផ្លូវភេទឬថតរូបអាហភាសដោយអ្នកធ្លាប់ស្គាល់ឬដោយជនអន្តពាលអ្នកស្រី Louis Lee នៃអង្គការការពារកុមារ Children of the Night ថ្លែងថា They're gang raped they're ពួកគេត្រូវបានគេប្រួតគ្នារំលោភនិងវាយដំយ៉ាងដំណំពួកគេប្រើគ្រឿងញៀនត្រូវបានគេចាប់ចងនិងដាក់នៅក្នុងទ្រុងហើយពេលខ្លះពួកគេត្រូវបានបង្ខំឲ្យចូលរួមធ្វើអូក្រិតកម្មកម្រិតធ្ងន់រួមទាំងការបាញ់បោះនិងការលួចប្លន់ជាដើមជនល្មើសអាចប្រើចិត្តសាស្ត្រទៅលើជនរងគ្រោះដែលក្រុមអ្នកជំនាញខាងវិស័យនេះហៅថាជាចំណងភាពតក់ស្លុតនៃផ្លូវចិត្តនេះបើយោងតាមជនរងគ្រោះម្នាក់ដែលរួចផុតពីអំពើជួញដូរផ្លូវភេទក្នុងស្រុកដែលបន្តជួយជនរងគ្រោះផ្សេងទៀតអ្នកស្រី Elia Davies នៃអង្គការ Safe House Project ថា Now imagine that bond starting សាស្ត្រមៃមើលថាក្មេងស្រីអាយុ12ឬ13ឆ្នាំម្នាក់ត្រូវរស់នៅជាមួយនឹងចំណងភាពតក់ស្លុតនៃផ្លូវចិត្តស្ទើរពេញមួយជីវិតរបស់នាងការស្រាវជ្រាវអន្តរជាតិមួយរកឃើញថាចិត្តពាក់កណ្ដាលនៃក្មេងស្រីរងគ្រោះដោយការជួញដូរត្រូវបានជួញដូរដោយគ្រួសាររបស់ពួកគេអ្នកស្រី Brittany Dunn នៃអង្គការ Safe House Project ថា You're just seeing the system អ្នកឃើញថាប្រព័ន្ធនេះបរាជ័យតាមរបៀបជាច្រើនដែលធ្វើឲ្យកុមារីទាំងនេះត្រូវត្រឡប់ទៅរស់នៅជាមួយនឹងគ្រួសាររបស់ពួកគេដែលបានជួញដូរពួកគេវិញពួកគេប្រហែលជាត្រូវរស់នៅក្នុងមណ្ឌលជួយសង្គ្រោះហើយបន្ទាប់មករត់គេចចេញតែបែរជាត្រូវរស់នៅតាមផ្លូវទៅវិញជនរងគ្រោះដោយការជួញដូរឬដោយអំពើហិង្សាក្នុងគ្រួសារត្រូវការជំនួយខ្លាំងណាស់នេះបើតាមបុគ្គលិកអង្គការម្នាក់ដែលធ្វើការពាក់ព័ន្ធនឹងការរៀបចំលំនៅឋានបណ្ដោះអាសន្នសម្រាប់ស្ត្រីអ្នកស្រី Melika McDonald នៃអង្គការ ICNA Relief ប្រចាំនៅសហរដ្ឋអាមេរិកថា Oftentimes these women have been held ជារឿយៗស្ត្រីទាំងនេះត្រូវបានគេចាប់ជាឈ្លើយពួកគេគ្មានប្រាក់និងគ្មានជំនាញការងារអ្វីទាំងអស់ស្ត្រីនិងក្មេងជំទង់ខ្លះដែលត្រូវបានជួញដូរបានធ្លាក់ខ្លួនធ្វើជាស្ត្រីរកស៊ីផ្លូវភេទឬថតរូបអាភាសឬត្រូវស៊ូទ្រាំរស់នៅក្នុងជំរកជនអនាថាអ្នកស្រី Melika McDonald ថ្លែងបន្តថា It's really difficult when you have a woman who វាពិតជាពិបាកណាស់នៅពេលដែលដឹងពីស្ត្រីម្នាក់ដែលរត់គេចចេញពីការរំលោភបំពានក្នុងជីវិតរៀបការហើយព្យាយាមស្វែងរកជីវិតល្អមួយសម្រាប់ខ្លួនឯងនិងកូនកូនរបស់នាងប៉ុន្តែបើជាត្រូវរស់នៅជាមួយនឹងមនុស្សប្រើគ្រឿងញៀនឬញៀនស្រាឬជាមនុស្សកើតរោគចិត្តទៅវិញអ្នកជំនាញថាជនរងគ្រោះត្រូវការលំនៅឋានយូរអង្វែងការអប់រំនិងការគ្រប់គ្រងផ្លូវចិត្តពួកគេថាមូលនិធិបន្ថែមរបស់រដ្ឋាភិបាលនឹងមិនអាចដោះស្រាយបញ្ហាទាំងនេះបានទេប៉ុន្តែវានឹងជួយបានខ្លះពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្ជដា VOAអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកហើយនឹងជាពិសេសកម្មវិធី Hello VOA ប្រចាំខែដែលផ្ដោតទៅលើស្ត្រីនិងភាពជាអ្នកដឹកនាំកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz សំឡេងអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្តី
This program has come to you from the Voice of America, Washington.